សូមជម្រាបសួរបងប្អូនប្រិយមិត្តអ្នកនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះអបអរព័ត៌មានពី Channel ប៉ាញូបាននាំមកអរំប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីប្រចាំថ្ងៃដំណឹងល្អឆាប់ឆាប់អ្នកនាងលឹមរិយានិងប្ដីដែលជាបងជារោគជំងឺដាក់ឲ្យកូនបាត់ហើយដោយនាងចង់បានកូនរហូតដល់ទៅតាមមិនដឹងកាន់នេះច្បាស់អបអរព័ត៌មានតេតឹងទៅនឹងអ្នកនាងលឹមរិយាក៏រៀបការបានមួយសប្ដាហ៍នេះពេលនេះអ្នកនាងលឹមរិយា កំពុងតែរុកឈ្មោះដាក់ឲ្យកូនបាត់តាឲ្យសូមប្រិយមិត្តជួយ subscribe នឹង like ដើម្បីទទួលបានព័ត៌មានមួយនេះកាន់តែលំអិតនិងបន្ថែមពី channel យើងខ្ញុំទៀតមហាចន្ទទាំងអស់គ្នាពិតជាបានជ្រាបច្បាស់មកហើយគឺអ្នកលើបរិយាគឺជាអ្នកលោកលេដល់លើ3ឈ្មោះម្នាក់តាម online ហើយអ្នកនាងក៏មានមុខជំនួញកាន់ក្នុងដែកទីច្រើនទៀតសូមរំលឹកឡើងវិញបន្តិចផងដែរថាកាលនឹងថ្ងៃទី15ខែធ្នូឆ្នាំ2021ទៅផ្តែកន្លងផុតទៅប្រហែលថ្ងៃនេះអ្នកនាងលើបរិយា នឹងកំឡោះរោងសង្ហាហេងកំភៀងបានដឹកដៃគ្នាចូលរោងការតាមប្របិនេះខ្មែរហើយវិធីដ៏អធិកធមនេះបានរៀបចំឡើងនិងបរិទ្ធឡើងនៅឯទីឋានខាងស្រីទីតាំងស្ថិតនៅភូមិដើមរាំងសង្កាត់កំពង់សំណាញ់ក្រុងតាខ្មៅខេត្តកណ្ដាលហើយក៏មានអ្នកចូលរួមពីសាច់ញាតិទាំងសងខាងមិត្តភ័ក្ដិនិងភ្ញៀវកិត្តិយសជាច្រើនក៏ក៏ប្រកបរំភាពស្និទ្ធស្នាលនិងសុបាយរីករាយគ្រប់គ្រប់គ្នាដោយលេចមកថ្ងៃមួយសដលនេះវិញ នៅថ្ងៃទី22ខែធ្នូឆ្នាំ2021ຄະນະໄດ້ໄປកំពង់តម្លាយបានបញ្ហើបថាខ្ញុំម៉ាក់អាເຕ່ນចង់យកកូន3ចាចង់យកកូន3យកកូនទី1អាເຕ່ນយកកូនទី2អាតន់យកកូនទី3អាតុកតែកូនពៅឈ្មោះអាតុកអ្នកនាងមិនស្រឡាញ់ឈ្មោះនេះទេព្រោះនាងបន្តថាកូនມັນត្រូវដាក់ឈ្មោះពិរោះពេកទេ ដ so um, ាក់ឈ្មោះចាស្រែស្រែបានហើយភ្លៀមនោះប្តីនាងថាដាក់ឈ្មោះហេងគឹមតောင်ទៅអញ្ចឹងអ្នកនាងលោករិយាមិនដាក់ឈ្មោះដាច់ខាត់ចង់ចាចក្រយាចរណៃបូផាអីនោះគឺអត់ដាក់ទេនាងដាក់ឈ្មោះកូនរបស់នាងសេតាតែនអត្តននិងអត្តុងដាក់ឈ្មោះស្រែស្រែក៏ដាក់ឈ្មោះសាម៉ាញ់សាម៉ាញ់អញ្ចឹង ទៅល ouais, ្អដាក់ឈ្មោះបុរសពេកខ្លាចមិនល្អដូចឈ្មោះចានាងលឹបរិយាបានបញ្ជាក់ថាអញ្ចឹងប៉ុន្តែប្តីរបស់អ្នកនាងមិនអ້ອຍដាក់ឈ្មោះអញ្ចឹងទេឲ្យដាក់ឈ្មោះចាថាបើសិនជាមានកូនមួយនេះទៀតគឺប្តីរបស់អានាងលឹបរិយាលោកគឹមហៀងឲ្យដាក់ឈ្មោះថាហេងគឹមតៅព្រោះអីលោកចង់ឲ្យកូននឹងប្រុសមកកូនប្រុសឈ្មោះតៅអញ្ចឹងវាល្អលោកបានឡាយនៅក្នុង Facebook របស់លោកពេលកំពុងតម្លាយលោកផលិតផលជាមួយនាងលឹបរិយា លៀមនោះហ្វេនៗរបស់អ្នកនាងលឹបរិយាចូលទៅខមមិននឹងឲ្យស្នាមមេដាយនិងមុខសាច់ញញឹមឡើងព្រៀបតែម្ដងហើយវាយូរឡើងស្រឹតស្រើតដោយសារតែចង់ដឹងថាអ្នកនាងលឹបរិយាហ្នឹងឯងកំពុងតែមានកូនមែនឥឡូវនេះដំណឹងល្អភ្លៀមភ្លៀមតែម្ដងអ្នកនាងលឹបរិយាថែមទាំងមានការគ្រប់គ្រងនិងការដាក់ឈ្មោះជាមួយអ្នកនាងលឹបរិយាទៀតផងហ្វេនរបស់អ្នកនាងលឹបរិយានោះគឺចូលចិត្តអ្នកនាងលឹបរិយាខ្លាំងណាស់ទោះនិយាយបែបណាក៏ពួកគេចុះចិត្តដែរប្រសអ្នកនាងលឹបរិយា ជាមនុស្សស្រីម្នាក់ដែលចូលចិត្តបញ្ចេញចរិតស៊ីនមិនចូលចិត្តបញ្ចេញចរិតបែបលាក់បាំងនោះឡើយចា៎ដូច្នេះតែបាត់ព័ត៌មានតេតោងទៅនឹងរឿងនេះគឺមានតែប៉ុណ្្នឹង Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា